សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាគឺបានប្រកាស ដាក់ចេញនៅផែនការចាក់វ៉ាក់សាំងកូវីដ-19ឲ្យបានប្រមាណ1លានដូសនៅក្នុងរយៈពេល1ខែខណៈដែលការចាក់ដោយទ្រង់ទ្រាយធំនេះនឹងប្រព្រឹត្តទៅនៅទូទាំងប្រទេសស្របពេលដែលកម្ពុជាមានការផ្ទុះមេរោគដល់ការសាហានិកចូលសហគមន៍ជាបន្តបន្ទាប់និងបានឲ្យមានអ្នកស្លាប់ផងដែរនោះថ្លែងសារជាសម្លេងតាមរយៈ Telegram ក្រៅកម្ពុជាទទួលបានវ៉ាក់សាំងជាបន្តបន្ទាប់នោះត្រូវខិតខំចាក់ក្នុងកម្រិត1លានដូសក្នុងមួយខែហើយប្រសិនបើវ៉ាក់សាំងមកច្រើនជាងនេះអាចនឹងចាក់លើសពីនេះទៀតផងដែរ នៅពេលខាងមុខនេះយុទ្ធនាការចាក់វ៉ាក់សាំងរបស់យើងនឹងធ្វើដោយទ្រង់ទ្រាយធំហើយដែលមានអន្តរាគមន៍ពីពេទ្យទៅពីថ្នាក់ជាតិចូលរួមផងដែរតាមគម្រោងរបស់យើងក្នុងមួយខែត្រូវចាក់ឲ្យបានក្នុងកម្រិតយ៉ាងហោចគឺ1លានដូស ព្រោះថាវ៉ាក់សាំងរបស់យើងដែលយើងទិញការទទួលជំនួយហើយនឹងទាំងទិញទាំងការទទួលជំនួយនឹងមកជាបន្តបន្ទាប់ដូច្នេះវ៉ាក់សាំងត្រូវបញ្ជូនទៅចាក់ឲ្យប្រជាពលរដ្ឋ ជាមួយគ្នានេះសម្តេចតេជោនាយរដ្ឋមន្ត្រីក៏បានបញ្ជាក់ផងដែរថាដើម្បីពន្លឿនការចាក់វ៉ាក់សាំងកូវីដ-19នេះសម្តេចនឹងបញ្ជូនក្រុមគ្រូពេទ្យពីថ្នាក់ជាតិនិងក្រុមគ្រូពេទ្យស្ម័គ្រចិត្តជាច្រើនក្រុមទៀតចុះជួយអន្តរាគមន៍និងជួយការចាក់នៅតាមបណ្ដាខេត្តនានាដែលជាគោលដៅនោះហើយអាជ្ញាធរខេត្តនីមួយៗត្រូវទទួលខុសត្រូវការស្នាក់នៅរបស់ក្រុមគ្រូពេទ្យទាំងអស់ដែលបានបញ្ជូនទៅនោះ ខ្ញុំសូមស្នើឲ្យអភិបាលខេត្តទាំងអស់ខ្ញុំមិននិយាយពីរាជធានីភ្នំពេញទេប៉ុន្តែនិយាយទៅតាមអភិបាលខេត្តគឺត្រូវទទួលរ៉ាប់រងកន្លែងស្នាក់នៅរបស់ក្រុមគ្រូពេទ្យដែលទៅពីទីក្រុងភ្នំពេញដែលស្ម័គ្រចិត្តទៅជួយឬចល័តពីកន្លែងមួយទៅកាន់កន្លែងមួយ សូមឲ្យខេត្តទទួលខុសត្រូវទៅលើការស្នាក់នៅសប្តាហ៍នេះសន្តាគារផ្ទះសំណាក់គឺមាននៅសល់ច្រើនដែលយើងអាចពឹកពាក់ចំពោះម្ចាស់សន្តាគារចំពោះម្ចាស់សំណាក់ផ្ទះសំណាក់ដើម្បីអាច នឹងផ្ដល់ឲ្យគ្រូពេទ្យរបស់យើងស្នាក់នៅបានជៀសវាងការយកថវិកាទៅជួលបន្ថែមក្នុងពេលដែលគ្រូពេទ្យស្ម័គ្រចិត្តទាំងនោះទៅជួយទៅដល់ប្រជាជនអញ្ចឹងគឺថ្នាក់ជាតិទទួលខុសត្រូវទៅលើថវិកាការធ្វើដំណើរនិងការហូបចុករបស់ក្រុមគ្រូពេទ្យប៉ុណ្ណោះ ប៉ុន្តែការស្នាក់នៅជាសន្តាគារឬផ្ទះសំណាក់ត្រូវឲ្យខេត្តអភិបាលខេត្តទទួលរ៉ាប់រងទទួលខុសត្រូវខ្ញុំជួលថាប្រជាពលរដ្ឋនិងម្ចាស់សន្តាគារនៅតាមទីកន្លែងដែលក្រុមគ្រូពេទ្យទៅស្នាក់ក៏មិនកំណាញ់ទេទៅលើការកិច្ចសហការ ក្នុងស្ថានភាពមនុស្សធម៌បែបនេះដូច្នេះខ្ញុំសូមថាគណៈកម្មការចំពោះកិច្ចគឺរៀបចំគម្រោងនៃការចំណាយតែទៅលើការធ្វើដំណើរនិងការហូបចុកបានហើយ ប៉ុន្តែសម្រាប់ការស្នាក់នៅតាមសន្តាគារឬផ្ទះសំណាក់ទុកការទទួលខុសត្រូវនេះឲ្យខេត្តអភិបាលខេត្តទទួលរ៉ាប់រងខ្ញុំគិតថាអភិបាលខេត្តច្បាស់ជាឯកឧត្តមអភិបាលខេត្តឯកឧត្តមលោកជំទាវអភិបាលខេត្តទីនេះ
ខេត្តច្បាស់ជានឹងធ្វើបាននៅកិច្ចការងារនេះដែលមានការសហការល្អជាមួយនឹងម្ចាស់ស្ថាគារនិងផ្ទះសំណាក់នៅមូលដ្ឋានដើម្បីកាត់បន្ថយការចំណាយរបស់ថ្នាក់ជាតិដែលជាចំណូលរបស់សប្បុរសជនទុកចំណាយទៅលើប្រតិបត្តិការក្នុងដំណើរការចាក់វ៉ាក់សាំងដែលយើងត្រូវប្រើប្រាស់រយៈពេលនៃការចាក់វ៉ាក់សាំងនេះមិនឲ្យអស់ពេលយូរដោយខិតខំមានវ៉ាក់សាំងពេលមកដល់ឥឡូវនេះសូម្បីតែពេលមកដល់ហើយនេះគឺយើងត្រូវខិតខំចាក់ក្នុងកម្រិត1លានអ្នកក្នុងមួយខែសូមបញ្ជាក់ថាការប្រកាសដាក់ចេញផែនការពន្យារការចាក់វ៉ាក់សាំង COVID-19 ពីសំណាក់សម្តេចតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានេះគឺបានធ្វើឡើងក្រោយពេលកម្ពុជាទិញវ៉ាក់សាំង COVID-19 Sinovac ចំនួន1លាន5សែនដូសពីរដ្ឋាភិបាលចិនកាលពីថ្ងៃទី26ខែមីនាកន្លងទៅនេះហើយនៅថ្ងៃទី31ខែមីនានេះកម្ពុជានឹងទទួលវ៉ាក់សាំង Sinopharm ចំនួន70ម៉ឺនដូសបន្ថែមទៀតដែលជាជំនួយរបស់រដ្ឋាភិបាលចិននិងគម្រោងទិញចំនួន4លានដូសទៀតនាពេលខាងមុខនេះគណៈរອບលានដូសទៀតនឹងធ្វើការបញ្ជាទិញជាបន្តបន្ទាប់ដោយក្នុងឆ្នាំ2021នេះឲ្យបានរហូតដល់10លានដូសនោះ